ឥឡូវនេះវីដេអូបន្ទាប់នេះគឺខ្ញុំនឹងបង្រៀនអំពីរបៀបដាក់សូរ karaoke រត់ជាមួយនឹងសំឡេងអញ្ចឹងយើងបានបង្កើតរួចហើយនៅ effect របស់យើងចំពោះ tech របស់យើងទាំងពីរនេះប៉ុន្តែវាតើមានចលនារត់ទេអញ្ចឹងយើងត្រូវកំណត់ឲ្យរត់អញ្ចឹងយើងសំខាន់ពេលអសូរ karaoke រត់វាត្រូវស៊ីជាមួយ bot play អញ្ចឹងយើងអាច preview វាឬក៏ចុច space ដើម្បី preview យើង space មកចូលសាច់ភ្លេងរបស់ចម្រៀងភ្លាមអញ្ចឹងយើងចាប់ផ្ដើមទាញទាញមកយើងវាត្រូវកន្លែងហ្នឹងមកចាយទាញទាំងពីរក៏បានដែរកាលណាយើងចង់ទាញទាំងពីរយើងអាចយកថូលហុកមួយនេះយើងទាញមកចាំមកយើងអាចទាញវាមកទាំងពីរអញ្ចឹងបានអញ្ចឹងហើយអញ្ចឹងវាអាចយើងអាចថាវាដើរត្រូវអត់យើងអាចទុកចិត្តបានអាចស៊ីមួយហើយប៉ុន្តែឥឡូវយើងអត់ធំមានអសរក៏គេអាចរត់បានទេអញ្ចឹងដើម្បីដាក់អសររកឬរត់អញ្ចឹងយើងត្រូវជ្រើសរើសយកពាក្យថាវីដេអូហ្វិចវីដេអូហ្វិចនេះហើយយើងត្រូវយកពាក្យថា cookie cutter cookie cutter នេះបន្ទាប់មកទៀតយក seeker out cut out center blade ទៅមកយើងអាចចាប់ទាញចាប់ទាញវាមកយើងដូចចេញមកស្នាមបញ្ចប់ hole វាមកហើយចាប់ដាក់ចូលកន្លែងប្រហាំងលើដាក់សូនចំណាំថាដាក់យើងត្រូវដាក់ត្រង់stroke apex kill អាខាងលើជួរទី1សូនបើឃើញនេះទៅវាអាចរត់បានយើងចាំមកដាក់ចំបាល់ទៅមកចឹងចូលមិនដូរពណ៌ទៅពេលនេះវាចូលចូលក្នុង2ដោយសារអីសារយកអាប់ដេតដល់ស្រេចលែងនេះចឹងចឹងយើង control z មក control z មកចូលវាមកទៅមួយឬយើង control អស់សំបីខ្ញុំចាំទៀតសំបីណាយើងឥឡូវយើងឃើញសិនកុំឲ្យវាចូលក្នុង2ចឹងយើងអាចចាប់ទីមកសំបីមកចឹងវាចូលមកវាបានមួយឃើញគេពេលនេះវាចេញមកចេះចឹងយើងត្រូវកំណត់នៅក្នុងកន្លែង function របស់វានឹងចឹងយើងត្រូវយកពាក្យថា rectang បន្ទាប់មក method យើងយកពាក្យថា cut away all but section បន្ទាប់មកទៀត feather នេះយើងយក zone បន្ទាប់មកទៀតចំពោះក៏ដល់នេះ ax យើងយក zone ទៅ zone មកវារត់មកវាអត់ជាន់ចំពោះ y យើងយក800វារត់មកវាអាចពេញមកដែលចាប់ដើមវាពេលនេះមកទីវាអស់ទៅណោះមួយច្បាស់កន្លែងហ្នឹងបានតិចបន្ទាប់មកទៀតយើងត្រូវបង្កើតគេហៅថា cookie មួយអញ្ចឹងយើងអាចសំទោសបើមិនអញ្ចឹងយើងចុចមកម៉ៅស្ដាំ right click អូសំទោសចុចម៉ៅឆ្វេងមកចំណុចណាមួយដែលយើងយកយកចំណុចនេះចុះយកម៉ៅឆ្វេងមកវាលោតយើងមកបន្ទាប់មកទៀតយើងគ្រាន់តែយកដៃយើងទៅចុចលើអារូនេះបាទមកឆ្វេងដូចគ្នាមកចុចម្ដងមកវានឹងបង្កើតមួយអូខេវានឹងបង្កើតមួយបើមិនអញ្ចឹងទេសម័យបើមិនអញ្ចឹងទេយើងអាចចុចលើពាក្យថាបងនេះសញ្ញាបងនេះវានឹងចេញលោកនឹងមួយដូចគ្នាបាទតែយើងមិនបាច់ចុចអញ្ចឹងយើងនាំយូរយើងគាត់តែចាប់ទាញនេះមកហើយយើងក៏អាចមើលឃើញអសរគេយើងរត់បានដែរតែយើងចាប់ទាញមកទាញអញ្ចឹងទាញវាអស់ចេញមកពេលបង្កើតបានហើយទាញអស់អញ្ចឹងមកចឹងយើងអាចមើលបានថាសររបស់យើងរត់បានហើយអត់តានបានទេហេតុអី
បាទឥឡូវយើងសាកទាយនាមរត់នេះសិនមកនៅតែអត់បានសុំទោសអញ្ចឹងយើងត្រូវមើលតែយើងខ្វាយអីគេដោយសារតែពេលមកដល់ធំនេះវាអត់តន់រត់ទេអញ្ចឹងយើងrepeat នេះពីឡើងទៅដល់យើងមើលវាដល់ទៅ10អញ្ចឹងថាវាអាចចេញបានទេយើងទៅដូរ repeat នឹងទៀតចំពោះ repeat ហ្នឹងយើងយកតម្លៃវាតែមួយទីគ្នាមួយទេហើយយើងកែសម្រួលវាសាមីហើយយើងចុច delete delete វាចេញ delete all នេះទៀតយកតែម្ដងទៀតអូខេឥឡូវយក rectangle សាមី0 0 0មួយមួយទាំងអស់យកសូនឯមកពុំបីរយអូខេចាប់អាចយើងបានមួយហើយយើងទាញអូខេវាបានរត់ហើយទាញអស់មករត់យ៉ាងម៉ងហើយដល់ពេលយើងចង់ពជាពេលឲ្យវារត់លឿនឬរត់យឺតយើងគ្រាន់តែទាញតែមួយនេះតែវាឆ្ងាយទីមកវានឹងរត់ជឿទៅហើយយើងអាចសាកល្បងបានយើងសាកសិបទីជាមួយនេះអូខេវាយើងជឹងមុនកាន់តែឆ្ងាយកាន់តែយឺតកាន់តែលឿនកាន់តែឆាប់បាត់យើងអាចសាកបានយើងអាច preview វាមកចុច space អាចទុកចិត្តបានជួបអនទៀងបងស្នេហ៍អឺដោយសារសំឡេងហើយនឹងការ record video របស់យើងហ្នឹងវាអត់ស៊ីគ្នាអញ្ចឹងធ្វើឲ្យយើងមានការល្អល្អបន្តិចអញ្ចឹងខ្ញុំសូមដោះសម្លេងនេះចេញសិនយើងគ្រាន់ឲ្យសាកល្បងចំពោះអសឲ្យរត់សិនចុះបាទហើយយើងមើលអរគ្នាអូខេអសនេះរត់បានហើយអូខេប៉ុន្តែយើងសួរថាតើវារត់នឹងវារត់ slow ណាស់អត់អញ្ចឹងដើម្បីចង់កែប្រែជិះលឿនហ្នឹងមកហើយយើងគ្រាន់តែមើលថាចង់វារត់ slow ឬរត់យ៉ាងល្អល្អអញ្ចឹងយើងគ្រាន់តែទាញមកទាញយកបុយណាដែលយើងចង់បានរបៀបរត់មកស៊ីមួយសាច់ play របស់យើងមើលទៅបានហើយអូខេឥឡូវយើងគិតថាសមត្ថភាពថាវាប៉ុណ្ណឹងចុះអូខេឥឡូវយើងបានហើយហើយចំពោះ strike ទី2ជួរទី3ជួរទី4នេះគឺយើងធ្វើដូចគ្នាគឺបង្កើតអញ្ចឹងដូចគ្នាមកធ្វើដូចគ្នាមកគ្រាន់តែយើងដូរ color ឲ្យដូរទីតាំងឥឡូវខ្ញុំចាប់ផ្ដើមបង្កើត track ថ្មីមួយទៀតគឺ track ខាងក្រោមនេះម្ដង